ម្ដងផងដែរអញ្ចឹងប្រិមត្តដែលគាត់ចង់ដឹងនៅព័ត៌មានបន្ថែមតាក់ទងទៅកាន់ហ្វ្រង់បេបេ 0 12 8 កត់កាយ 7 21និងដីឡូមហាព្រំបួនចាកំរងរយៈ 60មួយតាឋានតាមបណ្ដោយផ្លូវលេខ 51នៅខាងខ້ອຍសាលានាធិហេនសកម្មចាប្រិមត្តស្ដាប់បើយើងដែលគាត់ ទិញដីនៅក្នុងឱកាសនេះទិញដីជុំវិញតំបន់រមីថានហើយយើងធ្វើការបងរំលោះ20ឬក៏40%នៃតម្លៃដីអញ្ចឹងទៅយើងនឹងទទួលបានការថែមជូននៅទូទាស់ឬក៏ទូទាត់មកគ្រឿងពីខាងក្រុមហ៊ុនភ្លាមៗតែម្ដងណាអញ្ចឹងប្រិមត្តតេតងលេខទូរស័ព្ទ0773 9រយ៩០ 9រយ៩០ 9ហ្នឹងអរគុណទៅកាន់គូបតាផ្ដល់ជូននៅគ្រឿងចាក់កសិកម្មគ្រប់ប្រភេទតែម្ដងឥឡូវគូបតាផ្ដល់ជូននៅការពិសេសទៅកាន់អតិថិជនលោកអ្នកដែលគាត់ទិញគូបតាសេរីណ
ញ្ចុះតម្លៃវិញគឺបានរហូតដល់1,300ដុល្លារពីគូបើតែលោកអ្នកអញ្ជើញទៅគ្រប់ភ្នាក់ងារចែកចាយណាមួយក៏បានដែរនៅក្បែរផ្ទះអរគុណតាសុំសនួរចាសតាបាទណាសុំសនួរមួយសិនពីខាងអូនសែតែគាត់តាក់តងមកសុំបន្តិចមិនណិតដោយសារតាបងសែគាត់ប្រាប់ថាគាត់បាក់ចិត្តខ្លាំងហើយអាយុទៅ27 28ទេបងយ៉ាង2ឆ្នាំទេស្អាតតែណាមិនណិតព្រោះអី Facebook របស់គាត់ណាហើយគាត់ថាគាត់រងថ្ងៃហ្នឹងគាត់តាក់តងជាមួយនឹងមនុស្សផងម្នាក់គាត់ស្គាល់គ្នាប្រហែលជា3ឆ្នាំហើយស្គាល់គ្នាប្រហែល3ឆ្នាំបងយូរច្រើនហើយហ្នឹងហើយគាត់ថាគាត់អាចការបានទេព្រោះអីចែគាត់ដឹងថាម្នាក់ហ្នឹងប្តីគេអូដែលតាក់តងមកគាត់ប្រាប់ថាពេលដែលគាត់តាក់តងដំបូងហ្នឹងគឺអត់ដឹងថាប្តីគេទេអត់ដឹងថាម្នាក់ហ្នឹងមានប្រពន្ធទេចា៎សត្វតែតាក់តងហើយហ្នឹងចាប់ដើមស្គាល់ថាស្រឡាញ់ខ្លាំងទៅខ្លាំងទៅរបៀបការមើលថែការយកចិត្តទុកដាក់ដែលគាត់អត់ដែលមានអត់ដែលគាត់មានបបិសោតទេចឹងគាត់នេះដែលគាត់អត់បានធ្លាប់ទទួលបានពីមុនមកដូចចឹងគាត់ថាគាត់មិនអត់ដែលមានសង្សារប៉ុន្តែអាសង្សាររបស់គាត់ហ្នឹងវារបៀបថាអឺល្អតែដំបូងណាចុងក្រោយពេលលាអាសាយចឹងទៅគាត់ថារយៈពេលមកដល់ឥឡូវ3ឆ្នាំហ្នឹងគឺល្អនៅស្មើធេងហ្មងចា៎នៅស្មាតេងហ្មងហើយគាត់ប្រាប់ថាគេអត់មានចាយលុយក្តាំងក្តាំងមកលើគាត់ទេរបៀបគេផ្ដល់អាកំណត់ហើយឲ្យរកស៊ីអីចឹងណាគាត់ថាគាត់ពេលគាត់អត់លុយគឺគាត់ប្រើពាក្យថាខ្ចីគេហើយពេលដែលគាត់រកលុយបានគឺគាត់យកទៅសងគេហ្មងរបៀបធ្វើអញ្ចឹងណាដល់ពេលអញ្ចឹងទៅវាអត់មានអារម្មណ៍ថាអ្នកណាមករំលោភសិទ្ធិអ្នកណាឬមកអ្នកណាមកចង់ទិញទឹកចិត្តអ្នកណាហើយគាត់ប្រាប់ថាតែតែដឹងថាគេមានប្រពន្ធនឹងរយៈពេល2ឆ្នាំគាត់ថា2ឆ្នាំមកដែលគាត់ដឹងមកហ្នឹងតែគាត់បន្តមករហូតហើយគាត់សុកចិត្តលួចលាក់ហ្មងមិនដឹងចា៎ហើយគាត់អត់បានទៀមទាឲ្យគេប្រាប់ថាងត្រូវមកនៅជាមួយគាត់ឬមកអីក៏បានដែរឲ្យយើងឲ្យតែយើងទាំងពីរនាក់ឋិតនៅក្នុងការតំណែងតំណងគ្នាទោះបីគេមិនមានពេលឬមិនក៏ដោយហ្នឹងហើយហើយគាត់ប្រាប់ថាពេលគាត់តែមើលទៅរបៀបគាត់ថាអឺគាត់អាស្រឡាញ់ក្តីគេហ្នឹងវាវេទនាមនិតដើរលេងនៅពេញណាវាឈឺចាប់ណាអត់ធានដើរលេងនៅពេញទេចា៎ពេលគេដឹងថាគេទៅខេត្តបងគាត់សុខចិត្តទៅគាត់ក៏ឈឺចាប់ដែរអឺគាត់សុខចិត្តទៅខេត្តគាត់ប្រាប់ថាគាត់អត់ដែរហ៊ានដើរលេងនៅពេញព្រោះឲ្យខ្លាចប្រពន្ធនឹងមករបៀបទៅអីឃើញអីអញ្ចឹងណាចាហើយគាត់ថាពេលដែលគេដឹងថានឹងថាគេទៅខេត្តគេប្រាប់គាត់អីចឹងទៅគាត់សុខចិត្តទៅគាត់ទៅខេត្តមួយគ្នាហើយដើរលេងទៅខេត្តបានមួយថ្ងៃពីរថ្ងៃគាត់ឡើងមកពេញមកខាងប្រុសនឹងគេដឹងថាគាត់ដឹងដូចទេដឹងដឹងតាចាហើយដឹងតាហ្នឹងអាពេលគាត់ថាគាត់យំសួរគាត់ថាពេលដែលបាយដឹងហើយបាយធ្វើមិនស្ដីគេតាមផ្លែទេអូនហើយចុះខាងប្រុសនឹងគេថាមិនដែរទៅគេប្រាប់ថាគេសុំតងធ្វើមិនបើគេជ្រុលចឹងហើយរបៀបចឹងហើយគាត់ដើរបានជ្រុលជួរអីមួយគ្នាអត់អត់បានបច្ចៈហឹងហ្នឹងតែបើទៅខែទៅអីខ្ញុំជឿថាមិនអត់មិនមែនអត់ជឿថាមិនអត់ហ្នឹងហើយហើយខ្ញុំសុំទោសខ្ញុំត្រង់ហ្នឹងញ៉ាំមកបច្ចៈហើយដល់ពេលហើយខ្ញុំសួរគាត់ទៀតថាគេខាងនោះគេមានកូនអត់គាត់ថាខាងនោះគេកូនហើយកូនភ្លូគាត់ថាកូនភ្លូគាត់អាចបានជួបក្រៅអីរបៀបយកមកលេងអីប៉ុន្តែគាត់ធ្លាប់ឃើញនៅក្នុងហូថកូនគេហ្នឹងក៏លុចលុចអាយុប្រហែលជា3ឆ្នាំហើយហើយក៏ប្រាប់ថាឥឡូវហ្នឹងវាប្រហែលថងថាប្រពន្ធគេហ្នឹងគឺដឹងគាត់ថាប្រពន្ធគេទៅដឹងគាត់ថាខ្ទង់មួយខែមុននេះដែលតែមកគម្រាមគាត់ណាតែមកគម្រាមគាត់ប្រាប់ថាប្រយ័ត្នតែមានរឿងតែគាត់ប្រាប់ថាគេនិយាយតែប៉ុណ្្នឹងឯងគាត់ថាផ្ដាច់តែអ្នកត្រង់ពីប្ដីគេប្រយ័ត្នមានរឿងតែគេអត់មានគម្រាមថាប្រយ័ត្នអញបាញ់ចោលឬមកគាត់ចេះទឹកអាស៊ីតអីអញ្ចឹងវាអត់ចាស់ហើយគាត់ថាគាត់រយៈពេលមួយខែមកដែលគាត់ចាប់ផ្ដើមដឹងថាប្រពន្ធគេក៏ដឹងរឿងគាត់ព្យាយាមកាត់បន្ថយអាចិតថាត្រូវតែចេញមកតែគាត់ថាចេញអត់ទាន់រួចទេមនិតមួយខែចេញអត់ទាន់រួចទេបងបើយើងស្រឡាញ់គេខ្លាំងតែសំខាន់យើងមានចិត្តចង់ព្យាយាមយើងចង់ចេញចង់ផ្ដាច់មែនអត់បើចង់ផ្ដាច់មែនទោះបីក្នុងម្លងមួយខែហ្នឹងបើញ៉ាត់ទាន់ផ្ដាច់បានស្លាក៏ប៉ុន្តែមុនក្រោយយូរឆាប់អញគង់ផ្ដាច់បានទេចាហើយបើសិនជាប្រពន្ធរបស់គេបើតាមស្ដាប់មកគេមិនជាអ្នកឆាលគេមិនជាអ្នករអរឿងដើម្បីចង់ដើម្បីឯដែរតែបើសិនតែគេមកតែមកថ្ងៃក្រោយទៀតប្រាប់ថាខ្ញុំអត់មានតំណែងតំណងអីមួយគាត់ទេឥឡូវខ្ញុំលែងហើយខ្ញុំផ្ដាច់មួយគាត់ហើយបែបអញ្ចឹងទៅហើយយើងក៏សុំទោសគាត់ទៅចាថាខ្ញុំក៏អត់ដឹងដែរតំណែងតំណងពីមុនមកអីអញ្ចឹងណាយល់គាត់ថាស្រឡាញ់ពាក្យតាស្រឡាញ់ប្រិមិត្តជួងកាវិមោបាំងអញ្ចឹងបាត់ណាវិមោបាំងអញ្ចឹងបាត់អត់ទោះបីមនុស្សប្រុសម្នាក់ហ្នឹងជាប្តីគេមនុស្សប្រុសម្នាក់ហ្នឹងជាឪពុករបស់គេក៏ប៉ុន្តែវា
វានៅតែមានពាក្យថាស្រឡាញ់ដឹកមុខអញ្ចឹងវាអត់ឲ្យគាត់មើលឃើញគាត់គេថាហាពាក្យថាស្រឡាញ់បាត់មុខហ្នឹងគឺវាធ្វើឲ្យគាត់នឹងធ្វើអារឿងនឹងទៅដែលអត់គាត់ថាខ្លួនឯងនឹងអាចនឹងមានកំហុសទេព្រោះដោយសារតែការស្រឡាញ់ពេលដែលគាត់និយាយមកអញ្ចឹងយើងវាយល់អារម្មណ៍របស់គាត់តែឥឡូវបើសិនជាមកឯងក៏ព្យាយាមបើសិនជាបើអត់តន់ផ្ដាច់មិញបើសិនជាខ្ញុំឲ្យយោបល់ទៅខ្ញុំក៏ថាដកខ្លួនដែរពួកយើងគ្រាន់តែតំណាក់តំណងអើយូយូយើងបានជ្រុលជ្រុះជាមួយគ្នាម្ដងចុះប្រពន្ធគេហើយចុះក្មេងខ្ញុំមិនទៅជាក្មេងដែលរងគ្រោះហើយទេចាតែគ្រាន់ថានេះបងស្រីក៏ព្យាយាមផ្ដាច់ដែរតែបងក៏បាច់បង្ខំខ្លួនឯងក៏បង្ខំខ្លួនឯងថាត្រូវតែភ្លេចធ្វើម៉េចត្រូវតែភ្លេចមនុស្សប្រុសម្នាក់ហ្នឹងក្នុងអំឡុងរយៈពេលខ្លីដូចមិនធ្លាប់និយាយរាល់ដងអញ្ចឹងអីក៏ដោយបើសិនជាយើងចង់បំភ្លេចវាសុកចិត្តឲ្យបំភ្លេចទៅតាមពេលវេលាឲ្យវាទៅតាមហ្នឹងទៅមិនបាច់ថាព្យាយាមត្រូវតែភ្លេចព្យាយាមត្រូវតែភ្លេចមាត់យើងនិយាយផ្សេងក៏ប៉ុន្តែបេះដូងដូចមានអារម្មណ៍ថាហៅមនុស្សប្រុសម្នាក់ហ្នឹងកាន់តែហៅមកដាក់ខ្លួនយើងអញ្ចឹងអញ្ចឹងបើសិនជាឲ្យតែបងឯងមានចិត្តចង់ដើរចេញចង់ផ្ដាច់តំណាក់តំណងហ្នឹងទោះបីក្នុងអំឡុងមួយខែវាមិនទាន់ផ្ដាច់ស្លាស់វាមិនទាន់ស្អាតក៏ពិតមែនតែបន្តិចទៀតនឹងដាច់ឯងសំខាន់ព្រោះយើងវាមានចិត្តថាចង់ផ្ដាច់ហើយចា៎ចា៎ហើយសូមអរខមមិននេះពីខាងបងប៉ាពីទូចាដាក់ខ្លួនចេញទៅបងអូនស្រីតាមប៉ັດកំហុសធំបំផុតគឺអាប្រុសនោះទេវាមានបច្ចេកទេសខាងស្ទូចអូចា៎ហ្នឹងគឺមកនារីស្ទាយថេឡឺគាត់ប្រាប់ថាចាតើបងស្រីចង់ឈឺចាប់រយៈពេលខ្លីឬរេងរៃរយៈពេលយូរឈប់បានឈប់ទៅប្រុសពេញដីស្រីពេញនគរចានឹងសូមមួយទៀតពីខាងបងទៀតចាន់ណាចាយកល្អកំបិតប្តីគេហើយពីខាងចាអស់ហើយហ្នឹងហើយចាគាត់ថាអញ្ចឹងបើនេះប្រិមិត្តបើយើងគាត់ថាឈឺចាប់រយៈពេលខ្លីនេះដឹងថាពេលដែលបងផ្ដាច់តំណែងតំណងមួយគាត់ឈឺចាប់ព្រោះបើតាមស្ដាប់ការរៀបរាប់មកគាត់ថាគាត់ស្រឡាញ់ហើយសុខចិត្តនៅអូនៅបាត់ផ្នែកបើកផ្នែកទូបីគេមិនសូវមានពេលវេលាឲ្យដឹងថាគេប្ដីមានប្រពន្ធហើយក៏ប៉ុន្តែអាពាក្យថាស្រឡាញ់វាធ្វើឲ្យគាត់បាត់បង់គ្រប់បែបយ៉ាងតែសួរក្នុងអំឡុងពេលដែលគាត់ធ្វើអញ្ចឹងសួរតែគាត់រីងរៃជួនកាលគាត់ថាអើពេលខ្លះវាអាចនឹងមានក្តីសុខកំ plet ដែរតែពេលដែលគេចេញពីយើងទៅយើងចាប់ផ្ដើមគិតទៅគេទៅនៅមួយប្រពន្ធគេហេតុអីក៏ខ្ញុំទ្រាំធ្វើអញ្ចឹងអាហ្នឹងវាចាប់ផ្ដើមធ្វើឲ្យយើងរីងរៃវាដូចមិនខ្មិចនឹងខ្លួនឯងខុសនឹងខ្លួនឯងអញ្ចឹងសុកចិត្តឲ្យម៉ែឈឺចាប់នៅក្នុងអំឡុងពេលហ្នឹង2ខែ3ខែ4ខែ5ខែឲ្យវាឈឺចាប់ទៅឲ្យត្រូវយំហ្មងឲ្យយំឲ្យវាអស់យំឲ្យវាធូរទៅចាមុនក្រោយបើសិនជាយើងល្អអញ្ចឹងមែនកុំជួបមនុស្សដែលល្អជាងហ្នឹងហើយបងចាហ្នឹងហើយតោះឥឡូវសុំមើលបងស្រីតិចចាចាប្រហែលមកជួបខមមិនចាអាឡូជំរាបសួរជំរាបសួរបងចាចាបងបងមានចាស់ហើយជួយខែតែបងស្រីមិញដែលតែគាត់មានបញ្ហាអញ្ចឹងណាបងចាចាបងបងគាត់ចង់ស្ដាច់ពីប្រុសម្នាក់ហ្នឹងគាត់អាចធ្វើបានតែគាត់ត្រូវធ្វើខ្លួនគាត់ឲ្យរវល់ទៅទីបងចាចាអូស្ដាប់ឡើងបានបាទអឡូបងចាអូស្ដាប់អត់បានទេប៉ូលីនហើយតើថាយើងនេះចង់ស្ដាប់យើងយល់អីដែរគាត់និយាយខ្លះខ្លះហើយណាតែព្យាយាមធ្វើខ្លួនអារវល់មែនតើណាប្រមាណទូបីបើសិនជាយើងអត់ត្រូវបំភ្លេចណាម្នាក់ក៏ដោយតែជួនកាលយើងចាប់ផ្ដើមយើងមានអារម្មណ៍ថាយើងលួចស្រឡាញ់ម្នាក់ហ្នឹងហើយតែបើសិនជាយើងធ្វើខ្លួនអារវល់ហ្នឹងថ្ងៃយើងឃើញតែម្នាក់ហ្នឹងផុសរូបក៏យើងលួចតែញឹមក៏យើងមានក្តីសុខដែរតែគ្រាន់តែថាបើសិនជាខ្លួនឯងអត់រវល់តំណែជួនកាលទៅបាច់ស្លុយទៅញ៉ាយគេមុនទៅអញ្ចឹងចុះអីមុនអញ្ចឹងទៅទៅប្រទៀបតម្លៃខ្លួនឯងអញ្ចឹងក៏អាចថាបានដែរចាអានឹងតិចនិចណាហើយក៏កំពុងតែធ្វើខ្លួនឯងរាល់ថ្ងៃដែររាប់ឆ្នាំហើយនៅតែប៉ុណ្្នឹងអត់ទេមែនម្នាក់ហ្នឹងឯងសម្រាប់ម្នាក់ហ្នឹងទេចាហ្នឹងនឹងតែស្ដាប់អត់បានគេតែញុកមករហូតមកហ្នឹងឯងឆ្ងល់ជំរាបសួរចាគេអោបប្តីគេនឹងទូគាត់ស្រឡាញ់ទៅតែយើងចឹងដែរប៉ុន្តែធ្វើមិនបោះគេចាអូនធ្វើតួអូនស្រីហ្នឹងធ្វើឈ្មោះតិចពលគេនឹងបោះគេណាចាបងចាតែជិះឈឺចាស់បាត់ពីនឹងបញ្ហាអូនរស់ពីតាទូពីណាគាត់ឈឺចាស់នឹងទៅចាបងរឿងរងហើយអត់ដៃខ្ញុំក៏អត់ពេញចិត្តអូនតើខាងខ្ញុំក៏អត់ពេញចិត្តប្រពន្ធខ្ញុំរងហើយខ្ញុំតស៊ូសឹកខ្ញុំទៅមកវៀតណាមបាន10ថ្ងៃចាបងចាពីពេលខ្ញុំ10ឆ្នាំខ្ញុំស្រឡាញ់មួយពូខ្ញុំ10ឆ្នាំហើយខ្ញុំប្រាប់ចឹងខ្ញុំចង់ឲ្យបងស្រីម្នាក់ហ្នឹងឲ្យគាត់តស៊ូគុំគិតថាស្រីអញខុសខ្លួនគេអត់ខ្វះទេស្រីប្រពន្ធខ្ញុំប្រយ័ត្នក៏គាត់មកប៉ុន្តែខ្ញុំស្រឡាញ់នេះមកជាងក្រមុំចាពួកឯងក្រមុំមិនខ្ញុំគិតថារឿងផ្លូវអារឿងខាងខ្ញុំបានខូចខ្លួនជាមួយបងហើយជិះបងតែទូកទៅអុកជើងស្អីគេមកអោបនឹងទូអត់បានទេអូនចាថ្ងៃណាមួយគេអស់ចិត្តពីយើងគេទៅប្រពន្ធទីវិញចាំណាអូនចាបងចាមិនដឹងប្រុសគឺខុសគ្នាមិនដឹងគេទាំងអស់ហ្នឹងជួនកាលក៏គេនៅជាមួយយើងរហូតទៅជួនកាលគេទៅប្រពន្ធគេគេឆ្លើយនឹកឃើញយើងតាំងគេចង់សប្បាយនឹងយើងគេមកមកគេខលអូនយើងចឹងណាអូនចាតែប្រពន្ធគេកូនគេគេនៅផ្ទះគេអោបនឹងទូគេមិនអាចចោលស្រូវសង្គ្រោះបងរកកកកំប៉ុងទីអូនយើងដូចជាកកំប៉ុងជួយណា
ចឹងពេលគេនឹងចង់ញ៉ាំគេយកកពីយើងគេយកយើងនឹងយកទៅតាមម៉ាញ់ញ៉ាំចឹងអាចទីហោចឹងណាចាបងចាតែឲ្យប្អូនស្រីនឹងបងចូលចូលរូបហ្នឹងចាចាចង់ប្រាប់គាត់ថាតោះខ្លួនល្អជាងកុំនៅតោះពីមកគេប្អូនបាទអរគុណច្រើនចាចាអរគុណច្រើនបងអរគុណសម្រាប់ការចូលរួមនៅក្នុងកម្មវិធីណាចាអរគុណឥឡូវយើងសុំមករឿងទៀតមកខ្លីកាញ់សម្រាប់តោះបាទសិនជាមករឿងទៀតសួរខ្លីពីខាងប្រិមអេបស៊ីឈ្មោះថាយើងពិសិដ្ឋកម្ពុជាគាត់ខមមិនចូលនៅក្នុងការ live របស់យើងគាត់ថាចែកខ្ញុំចង់សួរសំណួរមួយខ្ញុំនៅសង្ស្ការខ្ញុំស្រឡាញ់គ្នាយូរហើយប៉ុន្តែមួយរយៈនេះខ្ញុំមិនដឹងថាមានរឿងអីទេខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាធុញនឹងសង្ស្ការខ្ញុំណាស់ហើយខ្ញុំរឹតតែមិនសូវចូលចិត្តទៀតហើយគាត់ថាចែកជួយគិតខ្ញុំផងខ្ញុំគិតបញ្ចេញទេចែចាអ្នកនេះនឹងគាត់ស្រីផងចាអ្នកដែលគាត់ខមមិននឹងផងចាស្រឡាញ់គ្នាយូរឆ្នាំហើយបាញ់បានខ្លួនបានប្រានគេនៅប្រយ័ត្នទេថាពីមុនមកមិនទាន់បានណាដៃទេនៅស្រឡាញ់ចានៅស្រឡាញ់នៅចង់ណែបដិតនៅចង់នៅក្បែរនៅមានអារម្មណ៍ចង់រៀបការចង់អីជាមួយគ្នាស្រាប់តែបានចាប់ផ្ដើមធុញបាត់ចាអាហ្នឹងវាជារឿងអាត្មានិយមរបស់មនុស្សប្រុសតែគាត់ថាក្នុងករណីនេះខ្ញុំមិនដឹងថាបាញ់បានជួនកាលអ្នកខ្លះមិនមែនអញ្ចឹងឯងសិពៅគាត់អត់ទាន់បានគ្នាក៏ដោយគាត់ប៉ុន្តែជួនកាលវាដូចតែអស់អារម្មណ៍ស្រឡាញ់វាធ្វើអីចេញមកក៏ខុសធ្វើអីចេញមកក៏ខុសហើយចាប់ផ្ដើមមានអារម្មណ៍ថាធុញគ្នាបើសិនជាអញ្ចឹងទៅវាធ្វើម៉េចចុះវាមានតែបដោយទៅតាមហ្នឹងយើងអត់អាចទៅបខំចាវាមែនទេមនុស្សដែលនៅស្រឡាញ់ទោះបីចិញ្ចរិតប៉ិតឬក៏ចរិតមិនប៉ិតក៏អត់អាចធុញគ្នាដែរទៅទោះស្គាល់តែថាខ្លួនឯងប្រែហើយមិនមែនគេប្រែទេគឺខ្លួនឯងប្រែចាពីផ្ដើមដំបូងយើងស្រឡាញ់គ្នាដំបូងអាចចរិតមញាក់មញ្ញក់អត្តស័យខឹងតស័យប្រចាំនឹងយើងចូលចិត្តគេម៉េះដល់ពេលយូរទៅយើងចាប់ផ្ដើមឃើញអ្នកថ្មីឬមកក៏យើងចាប់ផ្ដើមអស់ចិត្តពីគេយើងចេះតែមានអារម្មណ៍ថាម្នាក់ហ្នឹងប្រចាំទៅធុញម្នាក់ហ្នឹងញ៉ៃញ៉ៃទៅអឺបែបអញ្ចឹងណាខាប៉ិតគេប្រដៅសោះមែនទេសាលាចាទៅសួរអីមាត់នឹងច្បាប់ចាហ្នឹងចាហាក់អញ្ចឹងជួងកាអញ្ចឹងសោះឡាអូច្រឡំចាស់ឡាអឺចង់ឯងថាអញ្ចឹងជួងកាមនុស្សម្នាក់ហ្នឹងអត់មានណាគេក៏ប៉ុន្តែចាប់ផ្ដើមអស់អារម្មណ៍ស្រឡាញ់ហ្នឹងជួងកាជួងអញ្ចឹងពេលដែលគាត់តាក់តងគ្នាដំបូងក៏គាត់អត់សូវតែមានអារម្មណ៍ស្រឡាញ់ប៉ុណ្ណឹងក៏អត់សូវមានអារម្មណ៍ស្រឡាញ់ខ្លាំងដែរតែរបៀបថាអឺតាក់តងហើយឬក៏គ្រាន់តែដើម្បីឲ្យខ្លួនឯងមានសង្ឃឹមគេព្រោះវាអត់មានអាបេះដងរបស់គាត់អត់បានស្រឡាញ់ប៉ិតទេអញ្ចឹងវាឆាប់ណាយឆាប់ធុញឲ្យមានខ្ញុំនិយាយតបបន្តិចទេខ្ញុំអត់ជឿដាច់ខាតហ្មងបើសិនជាអត់តន់ស្រឡាញ់ឃើញអ្នកថ្មីក៏អត់តន់មានអារម្មណ៍ថាធុញដៃគូរបស់យើងដែរចាមានចិត្តលើគេបន្តិចហើយបើឯងរកឃើញអ្នកណាម្នាក់ផ្សេងហើយតែទួស្គាល់ខ្លួនឯងទៅចាហ្នឹងហើយនេះរបស់សិពៅខ្ញុំមិនដឹងដែរប្រិមិត្តចាធុញហ្នឹងដែរស្រឡាញ់គេធុញទេខ្ញុំដែរធុញគេវាគេធុញខ្ញុំចាហ្នឹងហើយឥឡូវយើងឥឡូវអញ្ចឹងតើបងសាកសង្កេតមើលខ្លួនឯងមើលដោយសិពៅថាអត់ចាបងឯងជួនកាលបងអាចតន់ខ្លួនឯងអត់ដឹងខ្លួនទេណាចាអត់ដឹងថាខ្លួនឯងហ្នឹងចាប់ចិត្តទៅលើមនុស្សស្រីម្នាក់ហ្នឹងតែគ្រប់ពេលដែលឃើញគេផុសរូបឬក៏គេអេតស្តอรี่មកបងតែងតែចូលមើលហើយអារម្មណ៍ល្អជាមួយគេជានិច្ចចាអារម្មណ៍ល្អជាមួយម្ខាងនេះតើអារម្មណ៍អាក្រក់មួយម្ខាងនោះអីអញ្ចឹងតើឥឡូវយើងសាកកលិចមើលខ្លួនឯងវិញឬក៏ខាងស្រីហ្នឹងគាត់ធ្វើអីកន្លែងណាមិនគប់បីដែលបងអត់ពេញចិត្តអីអញ្ចឹងឬក៏មួយទៀតបានខ្លួនគេហើយអីចាហ្នឹងហើយអញ្ចឹងពិចារណាទៅតាមហ្នឹងណាប្រិមត្តបើយើងសុំសម្រាកចាសុំពេលសម្រាប់មកផ្លែតសិនជួបមនិតឲ្យក្រុមការងាររបស់យើងទាំងអស់គ្នានៅថ្ងៃស្អែកជាបន្តជំរាបលាប្រិមិត្តរបស់យើងនៅក្នុងការ live ហ្នឹងណាហើយសុំតោះកំហុសក៏ឆ្កងបានកើតឡើងនៅក្នុងកម្មវិធីកន្លែងណាមួយពេញចិត្តពេញចិត្តហើយប្រិមិត្តកន្លែងណាពេញចិត្តស្ដាប់ទៅយកទៅកន្លែងណាអត់ពេញចិត្តស្ដាប់ទៅបោះចោលទៅមិនបាច់ទៅខ្វល់ឯមួយពួកខ្ញុំទេទោះបីជេរឬក៏ខឹងឬក៏ស្អប់ក៏ពួកខ្ញុំមិនដាច់ចេះជឿក្បាលទេព្រោះអត់ដឹងចាហ្នឹងហើយតែឥឡូវយើងសុំសម្រាប់ផ្លែតសិនត្រូវការទិញនៅផលិតផលសុខភាព ABC តាក់តងមកបាន ABC ទៀតចាហ្នឹងហើយតាក់តងមកបានសេវាកម្មដឹកដល់ផ្ទះអត់គិតថ្លៃដឹកទេប្រិមិត្តទេមកលេខមនិតមក09922342 call center 070 200 300 070 200 300សម្រាប់មួយត្រាក់ដូគូបូតាកងហ្វូឡុងបរិក្ខារទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721តើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់